មកហាបចុះតម្លៃ 50% ហើយមិនពួកខ្ញុំមកផឹកអត់ដល់ 50% ប្រយ័ត្នខ្ញុំយកទូរស័ព្ទថោះខ្ញុំមកតារា TikTok ហ្វេនខ្ញុំច្រើនចង់ឲ្យហាងនឹងអលុំមែនហោះហើយព្រោះអីខ្ញុំគិតតាមតើតម្លៃនេះទាំងពីរកំងអឡូជំរាបសួរបងបាទបងបាទសបូនហ្នឹងបងអូនរៀបចំជូនបងណាបងណាបាទបងចាំទីណាបងណាបាទបងបាទហ៎អញឈួតមែនណាអត់យកថងមកដាក់ឲ្យភ្ញៀវយកថងសិនហើយអញធុញណានាំអញទៅណាត់ជួបប្រុសស្អីគ្មានស្អាតគ្មានអីផងឃើញក្នុង Facebook ស្អាតស្អាតស្អាតស្អីដូចឈួតមុខអើយអញមិនដឹងណាមកអង្គុយសិនណាអើចុំអូសបូខលតែតសេកេណាសបូខលតែនឹងល្អផើមិនបាត់សក់ឆេះហើយទៅថយសក់យើងឡងស្អាតអូគាត់ថៃណាថៃស្អីអញយកហ្នឹងអាហេចេះតែយកយកមិនតែម្ចាស់គេមកឃើញអត់ឃើញសបូមកយើងយីណាមកដឹងឡូឡូគេមកអ្នកផឹកនៅនឹងគេផ្លេចអីចឹងយើងយកប្រើណាអូយអញខ្លាចគេឃើញណាយីអញមាត់អញមាត់អាណាដឹងលកាសល្អហែងអាចចេះគិតទេអើយកុំមកអីស្អីបងឲ្យកាហ្វេមួយថាកាងកុំមកអីដែរបងកាហ្វេមួយបងញ៉ាំកាហ្វេមួយដែរមកចាំតិចសិនណាចាជាមួយតែម្ចាស់គេមកហែងកុំមកអញមកអាណាដឹងប៉ាត់សបូខលទីនទៅណាបារៃចៃមិនឃើញសបូខលទីនខ្ញុំຕົកលើតុកហ្នឹងឯងចៃមិនឃើញសបូអីឯងតែខ្ញុំຕົកលើហ្នឹងឯងចៃណែខ្ញុំប្រាប់ថាអត់ឃើញអីមិនផងថាពួកខ្ញុំយកមែនអឺអត់ទេចៃអត់ទេអឺមានរឿងអីមែនបាត់ចៃអើសបូខលទីនខ្ញុំត្រូវដឹកឲ្យភ្ញៀវខ្ញុំដាក់លើហ្នឹងមិនបាត់បាត់ឯងចៃចុះមិនអាយធ្វើការផ្ទៃប្រហែលមែនសបូហ្នឹងហែភ្ញៀវបញ្ញាទៅសបូហ្នឹងតែបាត់បង្កាត់លើអនឯងឯងបាត់បាត់ចៃມັນឆាប់ទៅយកថ្មីឲ្យភ្ញៀវទៅបាត់ចៃហើយឃើញឯងហែងឲ្យរៀនឆ្លាតដូចអញផងហែងឃើញឯងវាទៅចាប់អារម្មណ៍ស្អីយើងយកចឹងហើយដាក់ទៅពីទៅពីចឹងយើងយកក៏វាមិនចាប់អារម្មណ៍ដែរហើយមានម្ចាស់ហាងហ្នឹងក៏ភ្លើទៀតអើមានអីល្អម្យ៉ាងដែរតាហើយបានសាប៊ូប្រើមកឈុតលេងអើលើកក្រោយដើមអញឲ្យចេះឆ្លាតអើអេហៅគេកាត់លុយហ៎អើហៅគាត់មកបងអីកាត់លុយមួយចាបងអត់មែនដែរបងអស់50ដុល្លារស្អីគេអស់រត់ទៅ50វាស្អីគេខ្លះកាហ្វេតែ2កែសោះនឹងណែបងមកហាបចុះតម្លៃ 50% ហើយមិនពួកខ្ញុំមកផឹកអស់ដល់ 50% ប្រយ័ត្នខ្ញុំយកទូរស័ព្ទថោះហ៎បានទេកាហ្វេតែ2កែសោះអស់ល50វាអស់ស្អីគេខ្លះមកកែមិនបងខ្ញុំគិតអ្វីដែលតាមតម្លៃអ្នកទាំងពីរយកកាហ្វេមួយកែតែ3រៀលទេពីរហ្នឹងតែ6រៀលទេអស់តែ6រៀលតាមមិនអស់ដល់50វា50ដុល្លារសាប៊ូក្នុងកាបូបសាប៊ូហ្នឹងណែមែនតែមានតម្លៃចែកមួយណាអាហ្នឹងខ្ញុំទៅទិញមកពីផ្សារឯងអូទៅទិញមកពីផ្សារព្រោះអីមុនហ្នឹងខ្ញុំបានឃើញមិញដូចអ្នកនាងយកពីលើតុកហ្នឹងឲ្យឬមួយចង់រឿងវែងឆ្ងាយហេ50រៀលក៏បានណាតែលឹបទូរស័ព្ទយើងហ៎អស់ថ្មអីឯងជួយបាញ់គេបន្តិចឲ្យចាំយើងសងវិញឥឡូវអេអេមកចាំបាញ់លុយឲ្យហើយឯងចប់នៅប៉ុណ្ណឹងឈប់ទៅឲ្យតាន់បានទេកុយចុះសិនមកពួកអីធ្វើតែលុយ50រៀលហ្នឹងអត់តាន់គ្រប់ទេពួកអីសកម្មភាពមិញហ្នឹងសកម្មភាពលួចប្លន់ណែលួចប្លន់មិញលុយខ្ញុំឲ្យហើយសបូក៏នៅលើដៃខ្ញុំចាប់រឿងហីអូនបើចង់រួចខ្លួនណាឆាប់សុំទោសបុគ្គលិកខ្ញុំព្រោះអីបុគ្គលិកខ្ញុំវាមានតម្លៃស្អីគេឲ្យពួកខ្ញុំមកសុំទោសបុគ្គលិកតូចតាអញ្ចឹងណែខ្ញុំមកតារា Facebook តារា TikTok ឲ្យខ្ញុំទៅសុំទោសបុគ្គលិកតូចតាអញ្ចឹងមែនខ្ញុំខ្ពើមលឺហៅពាក្យថាតារាតារាដោយអ្នកទាំងពីរអត់សមជាតារាឯងបើមិនចង់មានរឿងវែងឆ្ងាយឆាប់សុំទោសបុគ្គលិកខ្ញុំឥឡូវភ្លាមកាមេរ៉ាក៏មានអីក៏មានមកទុកឲ្យខ្ញុំតែទៅប៉លីសអូចាចាអើយស្ងប់អារម្មណ៍សិនណាចា
ខ្ញុំសុំទោសក៏បានណាអុយបងឲ្យខ្ញុំសុំទោសហោដែលខ្ញុំធ្វើបាបបងឯងឲ្យមេបងឯងយកច្រឡំណាអស់អីនៅចាយខ្ញុំសុំទៅវិញឥឡូវខ្ញុំសុំទៅវិញណាអូនមាញ់ហ៎បងស្រីអានឯងរសារចង់ឲ្យពីរអ្នកនឹងភ្លឺភ្នែកឥឡូវណៃធ្វើការងារអានឯងធម្មតាបងឯងជាបុគ្គលិកល្អអញ្ចឹងអានឯងទៅធ្វើការងារអានឯងទៅបាទតកែស្រី